មជ្ឈាពៀនលំដាប់ឋានៈពិភពលោកជាច្រើនរូបរួមគ្នាជាមួយនឹងរៀមច្បងនៅក្នុងបទចម្រៀងដែលយើងធ្វើបានដែលជាភាសាអង់គ្លេសហៅថា We did it នៅក្នុងនោះផងដែរបទចម្រៀងមួយបទនេះកំពុងតែផ្ទុះនៅការចាប់អារម្មណ៍និងកោតសរសើរដែលបូករួមជាមួយនឹងគ្រូបង្វឹកនិងក៏ដូចជាតារាចម្រៀងល្បីៗជួមមុខរបស់ផលិតកម្មរស្មីហងមាសទាំងប្រុសទាំងស្រីនាំគ្នាផលិតរួមគ្នាជាមួយនឹងបទចម្រៀងពួកយើងអាចធ្វើបានស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមដ៏ចាស់មួយនេះហើយការបង្ហាញនឹង ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយនេះគឺកម្ពុជាក៏បានដាក់នៅប្រភេទកីឡារហូតដល់36ប្រភេទកីឡានៅក្នុងនោះគឺតារាចម្រៀងល្បីៗប្រចាំផលិតកម្មរស្មីហងមាក៏មិនឈរនៅត្រឹងដែរក៏បាននាំគ្នាបញ្ចេញនៅចម្រៀងមួយបទដើម្បីអបអរសាទរនៅក្នុងកម្មវិធីបិទនៅព្រឹត្តិការណ៍កីឡាស៊ីហ្គេម ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងថ្ងៃទី15ខែសុភាឆ្នាំ2023អ្វីដែលសំខាន់នោះគឺអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនឃើញហើយមានការកោតសរសើរនិងរំជើបរំជួលដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅក្នុងព្រឹត្តិការណ៍កីឡាដ៏អស្ចារ្យស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ដែលខកខានអរិយាពេលហកសបួនឆ្នាំមកហើយនៅក្នុងនោះផងដែរយើងងាកមកមើលតារាចម្រៀងល្បីៗស្ទើរតែគ្រប់ផលិតកម្មទាំងអស់គឺបានចេញមកច្រៀងពោពេញទៅដោយអត្តន័យនិងជាពិសេសដាក់សុទ្ធតែចម្រៀងល្អៗដែលបុករួមជាមួយនឹងបុគ្គលល្បីៗនិងក៏ដូចជាតារាល្បីៗដើម្បីចេញនៅបទចម្រៀងល្អៗនឹងធ្វើឲ្យមានការកោតសរសើរនិងពិតជាមិនសរសើរមិនបានបន្ទាប់ពីបានស្ដាប់ចម្រៀងដ៏អស្ចារ្យនិងពោពេញទៅដោយអត្តន័យរំជួលចិត្ត នៅក្នុងនាមជាកីឡាករកីឡាការិនីក្រុមសន្តិភាពរបស់កម្ពុជានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ាននោះនៅក្នុងនោះផងដែរបទចម្រៀងមួយបទដែលមានចំណងជើងថាយើងធ្វើបាន We did it វាគឺជាបទចម្រៀងសាទរដល់ជ័យជំនះរបស់កីឡាករនិងក៏ដូចជាកីឡាករគ្រប់ប្រភេទនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32 ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះធ្វើបានយ៉ាងល្អ បទចម្រៀងដ៏អស្ចារ្យមួយនេះគឺចូលរួមបកស្រាយពីម្ចាស់ពៀននៅក្នុងកម្មវិធីប្រឡងចម្រៀងកម្រិតឋានៈពិភពលោកជាច្រើនរួមមានលោកនីរតនាឈិនម៉ាណេងនិងគ្រីថៃពើលោកថៅថៃនិងសួវិចិត្រនិងក៏ដូចជាតារាចម្រៀងរៀមច្បងកែសិតសង្តែជាគណៈកម្មការលំដាប់ឋានៈពិភពលោកនិងគ្រូបង្វឹកល្បីឈ្មោះដូចជាអ្នកនាងអោសុគន្ធកញ្ញាលោកណូប៉ាញ់រ៉ិនលឹងពេជ្រសុភានិងលោកឈុនសវណ្ណរៀង នឹងសុគន្ធនីសាសូណូនិងសុកសៃឡាលិនសូវីសានិងក៏ដូចជាផនស្រីខួចនិងយូរីជាដើមនៅក្នុងនោះផងដែរហើយបទចម្រៀងមួយបទនេះក៏ត្រៀមនឹងយកទៅសម្ដែងនៅក្នុងកម្មវិធីប្រកួតកីឡាស៊ីហ្គេមនៅក្នុងថ្ងៃទី15ខែសុភាឆ្នាំ2023ល្ងាចនេះផ្ទាល់តែម្ដងដើម្បីជាការបិទបញ្ចប់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមនោះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like